មកទៀតទេម៉ែ? អើអញវាចេះតែចង់ងឹតមុខកូន។ ម៉ែឯងឈឺល្មមល្មមចេះទ្រាំចេះអីទៅហើយកូនកូនសិនអ្នកធ្វើការហើយដល់ពេលម៉ែឯងឈឺឈឺស្កាត់រហូតមានពីណាគេមានពេលមកមើលម៉ែឯង? ជូនអញទៅពេទ្យឋានតិចមកអញចង់ងឹតមុខអ្វីចឹង។ ស្អីទៀតហើយម៉ែ? ហឹម? ម៉ែឯងលឺតែឈឺរហូតបដ ாய் ណា។ បងពេទ្យស្អីគេទៅម៉ែ? តើតើជូនអញទៅដាក់សេរ៉ូមតិចអញ។ ម៉ែឯងឈឺរាល់ថ្ងៃហ្មងមួយខែ30ថ្ងៃម៉ែឯងឈឺ30ថ្ងៃបើមួយខែមាន40ថ្ងៃម៉ែឯងឈឺ40ថ្ងៃហ្មងហ៎ ជីកូជីកូចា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 អូអូជីកូជីកូ អានោះទៀតមកនៅមកពិបាកតាកូនពិបាកតាអីចឹង។ ម៉ែហ្នឹង។ ឲ្យអ្នកភូមិមើលងាយកូនហ្នឹងមកទៀតទេម៉ែ? អើអញវាចេះតែចង់ងឹតមុខកូន។ អើយលេងមួយអាទិត្យម៉ែឯងឈឺរហូតចឹង3ថ្ងៃឈឺ3ថ្ងៃជាចឹងមិនហ៎? អើយអញចង់ទេកូនអើយទៅធ្វើម៉េចចង់ងឹតមុខដួល ម៉ែឯងឈឺល្មមល្មមចេះទ្រាំចេះអីទៅហើយកូនកូនសិនអ្នកធ្វើការហើយដល់ពេលម៉ែឯងឈឺឈឺស្កាត់រហូតមានពីណាគេមានពេលមកមើលម៉ែឯង? ថ្ងៃហ្នឹងអញទៅជ្រួលកូនមានណាឈប់ម្នាក់នៅមួយម៉ែអញ។ អូយ បើអញសុខភាពជ្រួលទៅធ្វើការទាំងអស់គ្នាទៅទៅតែថ្ងៃនោះម៉ែអញខ្លាចតែកាប់មុខអត់មានអ្នកនេះចោលកូនចោលចៅកូនណា។ វាគ្មានទេម៉ែឯងតែប៉ុណ្ណឹងខំមកតែមកឈឺអីវិលមុខអីតិចតួចកុសខ្យល់ខ្លួនឯងចឹងទៅទៅឲ្យគេឈប់ឈប់មិនឈប់ថ្ងៃហ្នឹងកុសខ្យល់ម៉ែឯងជាឲ្យស្អែកម៉ែឯងឈឺណាឈប់ថ្ងៃហ្នឹងហើយកុសខ្យល់ជាស្អែកឈឺដែរទៅឲ្យគ្នាខាតការងារខាតអីគ្នានេះហើយឆ្ងល់ម៉ែឯងអារឿងឈឺអីហ្នឹងបើម៉ែឯងលាក់បាំងកូនចៅបានលាក់ទៅកុំឲ្យគេពិបាកចិត្តកុសខ្យល់អីនៅក្នុងបន្ទប់អីទៅម៉ែឯងស្រីមកកុសបដាវាខ្ញុំជាប្រុសឈឺមុំមុំយើងចេះទ្រាំទៅមកសំដែងឲ្យឃើញកូនចៅឃើញគ្នាមានអារម្មណ៍ណាធ្វើការបើម៉ែគេឈឺ? អើអញថាបើកូនតនេនៅជួយម៉ែនៅមួយម៉ែឲ្យបានបន្តិចទៅអញខ្លាចអញខ្យល់កូនផ្ទះម្នាក់ឯងណាកូន។ កុសតែប៉ុណ្្នឹងទៅវាជាហើយ។ ឡូអាតកហ្នឹងទិញទៅទិញទៅអញទៅពីនេះអើពីកេះពីកេះពីនេះបដ ாய் អើអើតាតា ទៅជូនអញទៅពេទ្យឋានតិចមកអញចង់ងឹតមុខអ្វីចឹង។ ស្អីទៀតហើយម៉ែ? ហឹម? ម៉ែឯងលឺតែឈឺរហូតបដ ாய் ណា។ កូនអើ ថ្ងៃ យ ណាក៏ឈឺថ្ងៃណាក៏ឈឺ។ ណាចង់ឈឺកូនអញចង់ឈឺទេវាពិបាក។ អត់ទេ។ ទៅទៅទៅជូនម៉ែទៅ។ អេជូនម៉ែឯងមិនបើពួកអានោះនោះមន់ចង់5នោះគាត់កាប់ពួកម៉ាក់ខ្ញុំទៅទិញម៉ូតូទៅទិញថ្ងៃហ្នឹងគេជប់លីងថ្ងៃហ្នឹងហ៎។ អញងឹតមុខមែនណាអាស្បៃអញ។ ម៉ែឯងលឺតែឈឺរាល់ថ្ងៃឈឺឈឺឈឺហ្នឹងបានកូននៅជុំគ្នាធ្វើឈឺធ្វើធ្វើធ្វើអាចរិកញាក់ញាក់ឈឺរាល់ថ្ងៃនេះអារោមិនិចអីសឹងចង់ចង់រើកទេចេញពីផ្ទះអស់នេះម៉ែឯងធ្វើអាចរិកអញ្ចឹងថ្ងៃបានដាំស្លឲ្យគេដែរបានគេចេះនៅទ្រាំហ្នឹងកុំអីគេទៅណាទៅនេះអស់ហើយម៉ែឯងមកធ្វើចរិតឈឺឈឺឈឺរាល់ថ្ងៃហ្នឹង។ តែឥឡូវកូនឯងជូនតែម៉ែ អត់ទេ ដាក់ទៅ អត់បានទៅទេខ្ញុំរវល់ហាពួកនោះចាំបើខ្ញុំបើខ្ញុំតែហ៊ានយឺតបន្តិចពួកនោះខឹងខ្ញុំងាប់ប្រឡោះហ៎។ កូនឯងជូនតែម៉ែដាក់ទៅឲ្យចាំអញជិះម៉ូតូដប់មកមិនបានទេកូននេះអញដើរវាមិនដល់ណាកូនឡាក់បន្ទោសគេការងាររបស់គេឯងវាឈឺអើយអើយកប៉ៅ អញម៉ែ? ជូនអញទៅពេទ្យតិចមកកូន។ បងពេទ្យស្អីគេទៅម៉ែ? តើតើជូនអញទៅដាក់សេរ៉ូមតិចអញ។ ម៉ែឯងឈឺរាល់ថ្ងៃហ្មងមួយខែ30ថ្ងៃម៉ែឯងឈឺ30ថ្ងៃបើមួយខែមាន40ថ្ងៃម៉ែឯងឈឺ40ថ្ងៃហ្មងហ៎។ អូយកូនហើយកូនអញចង់អញចង់ជឿទេអញចង់តែជាហ្នឹងតែវាចាស់ទៅវាសុខភាពចឹងកូនណា។ ខែបុណ្យកែទៀតគេទៅវត្តទៅវាគេជូនពរកូនម៉ែឯងវិញអង្គុយក៏ឈឺមួយខែ30ថ្ងៃខ្ញុំរវល់ទៅកាត់កៅឲ្យម៉ែខ្ទេចខ្ញុំហី។ កូនណាអញបើអញសុខភាពអញល្អអញអត់ចំពឹងកូនណាទាំងអស់កូនអញសឹងថាការងារ100ចំពុកអញធ្វើបានអញធ្វើម៉ែដើរទៅវាមិនដល់ពេទ្យ។ តាំងតែនិយាយឲ្យបន្តិចអីយំស្អីទឹកភ្នែកស្អីទឹកភ្នែកតាំងរួចនិយាយថាចេះខែទឹកភ្នែកដៃមិនរួចឯកូនហ៎ខែទឹកភ្នែកអីរួចបើម៉ែយំរាល់ថ្ងៃហ្នឹង។ នេះកូនឯងតែមានគូទៅដឹងទេកូនឯងអត់ទាន់ដឹងទេចាំមើលតែកូនឯងចាស់ទៅដូចម៉ែកូនឯងដឹងហើយកូន។ ខ្ញុំបើសិនជាខ្ញុំចាស់ទៅដូចម៉ែក៏ខ្ញុំមិនឲ្យកូនពិបាកដូចម៉ែដែរខ្ញុំមិនឲ្យគេឈឺដល់ទរំទរាឲ្យកូនពិបាកឯងខ្ញុំសុខចិត្តងាប់មុនឲ្យគេពិបាកអស់។ អត់អីទេទេកូនជូនម៉ែក្មេងកូនឯងទៅកាត់កៅអៅទៅ។ បងស្អីស្អីទេព្រលឹមឡើងទឹកភ្នែកព្រលឹមឡើងទឹកភ្នែកនិយាយស្អីតិចអានតែទឹកភ្នែកចាំម៉ែឯងរាល់ថ្ងៃកូនកូនគេអត់ចេះធុញមែន។ រាល់ថ្ងៃគេធុញណា កូន3 4នាក់ហូបប៉ុណ្ណាមួយមិនបានហើយដើរទៅពេទ្យដល់ដំណាដំណឹងបើតាមដល់ឲ្យវាស្លាប់ងាប់នឹងតាមលើឲ្យវាងាប់ផ្លូវទៅ ទីតា ចា ចៅអីអីគេនឹងក៏អូបមិនចៅ ខ្ញុំលាបលេក្លៀកយាយលេក្លៀកទឹកអប់របស់បងបេឡា អូ លាបរាល់ថ្ងៃអឺកាលមុនលើគេល្បីថាល្អប្រើអីចឹងណាយាយដល់ពេលទិញមកប្រើខ្លួនឯងទៅប្រើត្រូវមែនតាឲ្យល្អដូចគេនិយាយមែនណាយាយនេះគេមានតាំងពី version ចាស់ version ថ្មីខ្លងតូចហើយខ្លងធំតែសុទ្ធតែល្អប្រើដូចគ្នាទាំងអស់សំខាន់ដូចថាយើងមានបញ្ហាដុំពកបែកញើសធំក្លិនក្លៀកខ្មៅអីហ្នឹងណាគឺបាត់ហ្មងលេខ1ហ្មងណាយាយចា យាយយាយធំក្លិនជី យាយប្រើបានដូចតែគ្នាហ្នឹងហើយមិនមែនប្រើបានតែលេក្លៀករបស់គាត់ទេនេះជាមួយនឹងសាប៊ូកក់សក់ហើយនឹងក្រែមបន្ទន់សក់របស់បងបេឡាហ្នឹងក៏យាយប្រើបានដែរយាយរួមទៅប្រភេទផលិតផលរបស់គាត់គេហៅថាទឹកប្រភេទទឹកអប់ទាំងអស់ដោយសារគាត់ធ្វើមកគឺក្អូបក្អូបហ្មងយាយចាហើយពពុះ4នេះ4ក្លិននេះគឺជាប្រភេទសាប៊ូដោះខ្លួនគេផ្សំឡើងពីគេហៅថាអអឺគ្រាប់គ្រីស្តាល់នៅក្នុងហ្នឹងណាអារបៀបថាកតិចផ្លេកផ្លេកអីអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងដោះទៅជួយឲ្យស្បែករបស់យើងមានសំណើមទន់ក្អូបហើយយាយអាចជ្រើសរើសក្លិនដែលយាយចង់បានបានមាន4ក្លិនណោះហើយដោះឲ្យគឺក្អូបជាប់ស្បែកហ្មង អូអញ្ចឹងឯងចៅ ចា ចុះយាយល្មោះអីដឹងតែកក់ទៅបាត់ដែរចៅ ចាសាប៊ូកក់សក់សាប៊ូដោះខ្លួនរបស់គាត់ហ្នឹងគឺជានាយលេខ1មិនមែនធ្វើតែដោះទៅគឺជួយព្យាបាលស្បែកយើងជួយឲ្យស្បែកយើងក្អូបទៀតខ្ញុំដាក់នៅក្នុងបន្ទប់ទឹករហូតចាំយាយប្រើទៅអត់អីទេ អញ្ចឹងហ៎ ចាយាយភាសាផ្លែឈើខំចិត្តឲ្យ ហ្នឹងហើយហ្នឹងចៅចៅយាយចៅអីគុំទិញផ្លែឈើដាក់ក្នុងទូទឹកកកច្រើនពេកណាយាយហូបអត់អស់អាលួយបោះចោលស្ដាយចៅ ខ្ញុំឃើញល្អល្អចានឹកឃើញដល់យាយបើថាហក់ប្រាសាទអស់ទេយកទៅចែកអ្នកនេះអ្នកនោះខ្លះទៅយាយ ហ្នឹងហើយយាយដឹងតែចៅល្អហើយមួយយាយណោះតែយាយវាស្ដាយ បាច់ទៅស្ដាយអីទេឲ្យទៅប្រាសាទឆ្អែតឆ្អែតខ្លួនឯងទៅ ចរេងចៅអីទិញឲ្យយាយលើកមុនហ៎ ចា ហើយយាយហូបតែមួយគ្រាប់ទេឥឡូវឡើងស្អុយយាយស្ដាយលុយចៅ ហើយទៅទៅសុំគេទិញមួយគ្រាប់មកមិនយាយតែទិញទិញទាំងអស់អញ្ចឹងឯង យាយវាស្ដាយវាមិនបាក់អូលុយណាចៅ ឥឡូវខែចរេនប្រាសាទឆ្អែតឆ្អែតទៅសល់ក៏សល់ទៅអត់អីទេ អូយាយកោមកចូលលេងយាយកោ ចូលលេងសិនណាយាយភាសាផ្លែឈើអីសិនណា មកអីទេចៅអើយកូនវានេះចេញមកពេញពេញថាពេញពេញចានដែរហ្នឹង យាយកោដូចជើ ចាយាយអើយវាចេះតែអាងឹតមុខកូនវាសុំជូនមកដែរហ្នឹងតែខ្ញុំថាអើយខ្ញុំបាច់ទេកូនអើយទៅធ្វើការទេអញដាវមកបានបានអញអីចេះតែនិយាយចឹងទៅណាហ្នឹងហើយ មកយាយកោចាប់ផ្លែឈើអីមក ចាចាអត់អីទេអញ្ជើញភាសាទៅនេះអូននិយាយទៅ ចាចា ទៅបងអើយបញ្ញាប់ទៅទិញថ្នាំកូនវាជូនមកឲ្យទាជូនមកថាម៉ែខ្ញុំជូនខ្ញុំថាបាច់ទេកូនអើយកុំឲ្យខាតពេលធ្វើការចា ហើយ ណែអើទៅដប់អញទៅប៉ែទៀត អេអត់មានដប់ទៅណាទេខ្ញុំបញ្ញាប់ ណែ ខ្ញុំប្រាប់ឯងតែខ្ញុំបញ្ញាប់បាញ់ដើរទៅមកផ្លែតខ្ញុំបញ្ញាប់ហើយ មុខឲ្យកូនអើយណែ ដើរទៅទៅពេទ្យនំនំនឹងសោះហ្នឹងខ្ញុំនេះហើយខ្ញុំបញ្ញាប់មែនតើហើយមួយក៏ប៉ុណ្ណឹងសុំឯងចង់ពលទុកទៀតដែរម៉ែ អត់ប៉ប៉ៃឯកោកូនអើយកូនអញបើមានម៉ូតូដប់អញជិះវាអត់មានអាងឹតមុខហ៎អូខេអូ ប្រយ័ត្ននេះយាយជីមួយអូ ជីកោជីកោ យាយឈប់មក ចៅ សិនមក ចៅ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 អូអូជីកោជីកោ យាយអូយមកយាយណា ចៅចៅចៅ អូយហើយណាកូនណាចៅ នេះតានេះតាខតខតទៅកូនគាត់តិច អូយខ្ញុំមិនដឹងលេខណាអើយាយ នោះនោះនោះឈ្មោះចៅចៅចៅមើលមើលអូយយាយកោអូយយាយកោអើយ អាឡូឡូម៉ែខ្ញុំខ្ញុំនីតាបងបងនិចមែនតាម៉េចនេះអាបាយនៅណាមើលយាយគាត់ដួលនៅផ្លូវកែងបរិយយើងហ่ะអូយដឹងស្អីទេផ្ទះមិននៅទេទៅដួលប្រឡាប់មុខផ្ទះគេមុខផ្ទះឯងហ្នឹងបានហើយខ្ញុំទៅ នេះនេះតាមកចៅចៅ អត់អីយាយគាត់ថាតិចទៀតគាត់មកហើយអូ នេះតាមើលមើលមានចោលទេ អត់ថងហ្នឹងយាយ អឺ អត់មានអីជាប់នឹងខ្លួនអូយហើយថាអត់អីអត់អីទេណា ជាអើនេះនេះតានេះ ក្តៅមិនអីហងអត់ ហើយម៉េចទៀតហើយ អូយ មិន អឺបងបាញ់ជួយ ជួយជួយតិចចាក់អើយ ខ្ញុំឆ្ងល់ម៉ែមិនដឹងមិនបើមិនស្រួលខ្លួនឲ្យផ្ទះមិនក៏មិននៅម៉ែមកឃើញមកដាក់ដួលអីឲ្យល្អមុខអ្នកភូមិគេនិយាយម៉ែដាក់ដួលអីនៅក្នុងពេញភូមិនៅផ្ទះនៅអីទៅ បងបាញ់ជួយលើក មក គាត់ ជួយ ដាក់ឡានតិច តិចមក ទៅទៅប៉ែតិចទៅនេះ បងស្អីទេផ្ទះស្បែកមិននៅទេមកស្លាប់មកផ្ទះគេហ្នឹង និយាយទៅពេលខ្លះគាត់មិនស្លាប់អីម៉ានទេគាត់ចង់ឲ្យកូនឲ្យអ្នកភូមិអ្នកអីហ្នឹងនិយាយឌីលកូនខ្លួនឯងតែកូនមួយមានឡានមានអីជិះទុកម៉ែចោលហ្នឹងពេលខ្លះចេតនាគាត់ចឹង អានចឹងគាត់ឆ្ងល់ប៉ុណ្ណាគាត់គាត់នៅផ្ទះមិននៅឲ្យមកធ្វើបបាក់គេអំពើទុកគេពេញពេញហ្នឹងនេះអានៅផ្ទះមិននៅមកបបាក់តាកូនបបាក់តាអីចឹង ម៉ែហ្នឹង ឲ្យអ្នកភូមិមើលងាយកូនហ្នឹង។